Thank you.
យើងគឺថាអ្នកទាំងពីរប្រឹងប្រែងដល់អស់ពីសមត្ថភាពដូចគ្នាហើយក៏សូមសរសើរទាំងបងប្អូនកុសលហើយនិងឲ្យចិត្តប្រាបន្ទុកនៅក្នុងឯកញោមបាទក្រោយការផ្ដល់ពីលោកអង្គតែក្រុមតែ5រូបបាទយឺដល់ហ្នឹងអូយក្រុមប្រមបន្ទុកនេះតែឲ្យគេឆានតែប្រមបង្កើតយូបាទចិត្តត្រាហើយទទួលរួមកំសាយសម្រាប់បងសេកកសលគុតតែណាយុទ្ធសោមឱកាសទៅធ្វើការ